នៅពេលដែលរាងកាយរបស់យើងមានការចុះខ្សោយក្នុងការបញ្ចេញជាតិគីមីបន្សាបជាតិគីមីអាការហាត់ប្រាណដែលមានប្រសិទ្ធភាពជាងគេឧទាហរណ៍ថាយើងដើរឲ្យលឿន20វិនាទីឧទាហរណ៍ថាយើងមានសួនច្បារមុខផ្ទះឬក៏យើងមានតែផ្ទះល្វែងប្រវែង8ម៉ែត្រផ្ទះអ្នកខ្លះប្រវែង20ម៉ែត្រណាដើរទៅមុខ20ដើរទៅក្រោយ20ដើរឲ្យលឿនដើរឲ្យញាប់20វិនាទីរួចហើយយើងរាប់គ្រប់20វិនាទីទៅ30វិនាទីហើយយើងអាចនឹងបន្ថយល្បឿនដើរដដែលប៉ុន្តែមិនលឿនទេគឺដើរយឺតតាមល្បឿនធម្មតាដែលយើងអាចដើរបានថែម2នាទីទៀតអញ្ចឹង20វិនាទីបូក2នាទីគឺយើងបាន2នាទី20វិនាទីហើយយើងវិលទៅវិលមកឲ្យបាន3ជុំអីទៅមានន័យថា20វិនាទីហើយលឿនមែនតែនហើយអញ្ចឹង2នាទីយឺតបន្ទាប់មក20វិនាទីលឿនមកអស់ខ្យល់ហើយ2នាទីបន្ថយល្បឿនមកវិញបន្ទាប់មកទៀត20វិនាទីលឿនមកអស់ខ្យល់ទៀតហើយ2នាទីទៀតបានតែ3ជុំនឹងក្នុងមួយថ្ងៃហើយមួយអាទិត្យបានតែ3ដងទៅ5ដងខ្ញុំគិតថាអានឹងអាចនឹងធ្វើឲ្យរាងកាយរបស់យើងបញ្ចេញជាតិគីមីបានហើយក៏បញ្ឆេះធម្មពលបានហើយបេះដូងរបស់យើងខួរក្បាលរបស់យើងសរសៃយើងសាច់ដុំយើងក៏វារដាស់ដែរប៉ុន្តែមានរឿងមួយក៏ភ្លេចកម្ដៅខ្លួនកម្ដៅសាច់ដុំមុនពេលដែលយើងដើរលឿន20វិនាទីដំបូងហ្នឹងគឺយើងកម្ដៅសាច់ដុំរបស់យើងសន្សំឲ្យបេះដូងរបស់យើងនឹងដើរញាប់បន្តិចម្ដងមើលតែយើងរៀងក្ដៅភាយតិចហើយចាំយើងចាប់ផ្ដើមហាត់ប្រាណនៅក្នុងខ្ញុំនិយាយថា20វិនាទីបូក2នាទីហើយ20វិនាទីបូក2នាទីហើយ20វិនាទីបូក2នាទីឲ្យបាន3ជុំហ្នឹងណាអញ្ចឹងយើងកម្ដៅសាច់ដុំយើងពី3នាទីជាមុនសិនហើយនៅពេលដែលយើងដើរចាប់យើងអត់ឈប់ងក់ទេគឺយើងធ្វើឲ្យខ្លួនរបស់យើងនឹងស្រកកម្ដៅចង្វាក់បេះដូងយើងនឹងស្រកមកវិញអាចប្រើពេល2នាទីទៅ3នាទីទៀតអញ្ចឹងប៉ុណ្ណឹងសរុបចូលទៅវាអាចអស់ពេល12នាទី12នាទីបើសិនជាយើងស្លៀកពាក់បាញ់ទឹកអប់ចងខ្សែស្បែកជើងបាតាណាបើកម៉ូតូជិះឡានទៅមិនដល់កន្លែងហាត់ប្រាណទេយើងធ្វើតែប៉ុណ្្នឹងទៅបានហើយមានពេលខ្លះបើយើងមានជណ្ដើរហើយយើងមិនឈឺជង្គង់យើងអាចនឹងឡើងជណ្ដើរចុះជណ្ដើរខ្លះទៀតអញ្ចឹងសកម្មភាពទាំងអស់ហ្នឹងណាដែលយើងដើរជុំវិញផ្ទះដើរក្នុងផ្ទះដើរឡើងជណ្ដើរណាអាហ្នឹងវាធ្វើឲ្យរាងកាយរបស់យើងនឹងមានចលនាណាហើយចលនាតាមរបៀបដែលយើងថាមិនចាំបាច់យកជាតិគីមីបន្ថែមមកហើយបើសិនជាយើងចង់ហាត់ប្រាណថាឲ្យល្អជាងនឹងទៀតយើងមានកន្លែងដែលថាមានខ្យល់អាកាសល្អនឹងបើមានយើងទៅហាត់ទៅហើយមានពេលខ្លះយើងអាចឡើងទៅលើឡាវអ្នកខ្លះខ្ញុំឃើញនៅភ្នំពេញហ្នឹងតែងតែមានលើឡាវអីបន្តិចចឹងទៅលើដំបូលផ្ទះល្វែងអញ្ចឹងយើងអាចឡើងទៅដល់លើកពូលហ្នឹងជាពិសេសនៅពេលព្រលឹមដែលមិនទាន់មានឡានបើកច្រើនឬមួយក៏យប់ស្ងាត់ទៅហើយប៉ុន្តែយប់ស្ងាត់ទៅហើយខ្ញុំមិនចង់ឲ្យគាត់ឡើងលើដំបូលហាត់ប្រាណម៉ោង10យប់ទេព្រោះឥឡូវចរាចរណ៍អាចនៅដល់ម៉ោង9ម៉ោង10យប់ហើយបើសិនជាវាបន្ថយចរាចរណ៍ក៏នៅសល់អាផ្សែងវិលពីថ្ងៃមកថ្ងៃវល់ល្ងាចហ្នឹងក៏វាមានផ្សែងវិលពេញនៅលើដំបូលហ្នឹងដែរអញ្ចឹងខ្ញុំថាអាចនឹងភ្ញាក់ពីព្រលឹមម៉ោង5កន្លះម៉ោង6ឬ6កន្លះ6កន្លះអីចឹងយើងអាចនឹងឡើងចុះហើយយើងមើលឆ្វេងមើលស្ដាំមើលព្រះអាទិត្យរះអីចឹងថែមទៀត4-10នាទីទៀតទៅចាំយើងចុះមករៀបចំខ្លួនយើងទៅធ្វើកិច្ចការងារផ្សេងហើយពេលដែលយើងហាត់ដើម្បីកាត់បន្ថយកុំឲ្យគ្រោះថ្នាក់ដល់ជំងឺបេះដូងពេលដែលយើងហាត់ប្រាណនៅពេលដែលយើងហត់គឺយើងកុំដកដង្ហើមតាមមាត់វាមានមូលហេតុជាច្រើនដែលយើងមិនគួរត្រូវដកដង្ហើមតាមមាត់តតែសោះប៉ុន្តែដើម្បីកុំឲ្យពន្យល់នឹងវាវែងឆ្ងាយពេកយើងគ្រាន់តែដឹងថាមាត់គេសម្រាប់លេបគេសម្រាប់ផឹកទឹកនិងលេបអាហារចំណែកច្រមុះគឺគេទុកដកដង្ហើមអញ្ចឹងធ្វើម៉េចដកដង្ហើមតាមច្រមុះពេលដែលយើងកំពុងតែហាត់ប្រាណហើយបេះដូងដើរញាប់ហើយដកដង្ហើមតាមមាត់ទាំងហក់ហ្នឹងគឺយើងស្រូបបានខ្យល់អុកស៊ីហ្សែនច្រើនណាស់ច្រើនមែនហើយខ្ញុំធ្លាប់ប្រាប់ឲ្យថានៅពេលអ្វីមួយដែលវាច្រើនពេកវាអត់ល្អប៉ុន្តែសួរថៃបានអត់ល្អនៅពេលដែលខ្យល់អុកស៊ីហ្សែនឡើងខ្ពស់នៅពេលនោះក្នុងសួតរបស់យើងគឺអាភាពឆ្អែតរបស់អុកស៊ីហ្សែនហ្នឹងវាឡើងដល់ទៅជិត 100% អញ្ចឹងអាគ្រាប់ឈាមក្រហមទាំងអស់ពោពេញទៅដោយអុកស៊ីហ្សែនទាំងអស់ហើយតាមធម្មតាគ្រាប់ឈាមក្រហមរបស់យើងមានតួនាទីចាប់អុកស៊ីហ្សែនពីខ្យល់ដង្ហើមនៅក្នុងសួតយកអុកស៊ីហ្សែននឹងទៅប្រឡែងនៅសាច់ដុំនៅបេះដូងនៅខួរក្បាលនិងផ្នែកផ្សេងគ្រប់ផ្នែកទាំងអស់នៃរាងកាយប៉ុន្តែនៅពេលដែលគ្រាប់ឈាមក្រហមដឹកអុកស៊ីហ្សែនយកទៅឲ្យខួរក្បាលគឺមុននឹងប្រឡែងអុកស៊ីហ្សែនឲ្យខួរក្បាលឯងគឺខួរក្បាលឯងត្រូវឲ្យឧស្ម័នកាបូនិករបស់ខ្ញុំសិនអាហ្នឹងដូចអ្នកឯងហុចលុយមកបានខ្ញុំហុចទំនិញទៅឲ្យ
ចឹងពេលហ្នឹងអូស្មန်កាបូនិកដែលជាអូស្មန်ពុលហ្នឹងគឺជា currency គឺជាលុយមានន័យថាបើអ្នកឯងមិនឲ្យអូស្មန်កាបូនិកឲ្យខ្ញុំទេខ្ញុំមិនប្រឡែងអុកស៊ីហ្សែនឲ្យអ្នកឯងទេចឹងខ្ញុំដឹកយកមកវិញអញ្ចឹងពេលហ្នឹងពេលដែលហាត់ប្រាណហើយយើងហត់ដកដង្ហើមតាមមាត់ទាំងហក់ឡើងក៏ខូមិនព្រមទប់ស្កាត់ថាឥឡូវខ្ញុំកុំអាដកដង្ហើមលឿនទប់បានប៉ុណ្ណាចាំខ្ញុំដកមួយទៀតហើយពេលដែលខ្ញុំដកគឺខ្ញុំត្រូវដកតាមច្រមុះអាហ្នឹងទី1អត់សូវហត់ហើយទី2អត់ខ្វះអុកស៊ីហ្សែននៅក្នុងខួរក្បាលទេណាយើងមើលនៅក្នុងសួតសិតតែអុកស៊ីហ្សែនពេញទាំងអស់នៅក្នុងឈាមក្របឈាមក្រហមសិតតែអុកស៊ីហ្សែនប៉ុន្តែធ្លាក់អុកស៊ីហ្សែននៅក្នុងខួរក្បាលនៅក្នុងបេះដូងចឹងឯងបានមានមនុស្សខ្លះកំពុងតែហាត់ប្រាណវិលមុខដួលដោយសារអត់មានអុកស៊ីហ្សែនទេព្រោះក្របឈាមក្រហមដឹកអុកស៊ីហ្សែនហើយពេលដែលយើងដកដង្ហើមញាប់ហើយដកដង្ហើមវិញហើយដកដង្ហើមចេញតាមមាត់គឺអស់អូស្មန်កាបូនិកគឺអូស្មန်កាបូនិកធ្លាក់អញ្ចឹងបើអត់មានអូស្មန်កាបូនិកហុចឲ្យក្របឈាមក្រហមគឺក្របឈាមក្រហមវាមិនឲ្យអុកស៊ីហ្សែនទៅអញ្ចឹងកន្លែងហ្នឹងដែលខ្ញុំនិយាយថាវាជាមូលហេតុសំខាន់កុំដកដង្ហើមតាមមាត់ហើយបើសិនជាហត់ខ្លាំងខំប្រឹងទប់ដង្ហើមកុំដកញាប់ពេកហើយដកតាមច្រមុះដកឲ្យវែងហើយយឺតហើយនៅពេលដែលយើងទប់ដង្ហើមអត់ដកដង្ហើមចេញពេលដែលយើងទប់ដង្ហើមអត់ដកដង្ហើមចេញថាពងឲ្យហត់ខ្លាំងថៃបានចាំបាច់ទប់ដង្ហើមពេលហ្នឹងពេលដែលយើងទប់គឺអូស្មန်កាបូនិកវាអត់ចេញទៅក្រៅយើងសន្សំអូស្មန်កាបូនិកដើម្បីទិញអុកស៊ីហ្សែនបើអត់មានអូស្មန်កាបូនិកក្របឈាមក្រហមដឹកអុកស៊ីហ្សែនទៅដល់ដឹកមកវិញអត់ទម្លាក់ឲ្យទេបើមិនឲ្យអូស្មန်កាបូនិកអញ្ចឹងទប់ដង្ហើមបន្តិចទៅហើយអាហ្នឹងគឺជារបៀបហាត់ប្រាណថាបើសិនជាយើងដកដង្ហើមវិញហើយយើងទាំងហក់អាហ្នឹងកាន់តែខំហាត់កាន់តែឈឺបេះដូងហើយកាន់តែលើសឈាមហើយកាន់តែខ្សោយខួរក្បាលហើយកាន់តែឆាប់ភ្លេចហើយកាន់តែដេកអត់លក់ហើយកាន់តែអស់កម្លាំងហើយ